sống không? Cảm bị thi cái đây sống không? Cứ chỉ cảm bị thi là bác khai mới không? Cầm sống rồi nơi khăn ông nâng khai bật tế. Bạn xâm ra chất công cao tráng, nông cô công nông đưa sạch chất bà chia bà rạc mái, ai cho ruông giang sạc căng, đàm bay phong rừng lạc thị bà chia thập bà tay sẽ rây bà hụt bạc, nơi nông cơ tế xăm bà chia. Cảm bình thi ní, sai tỏa, tam rời dạ sạch hà mi bị chụp xâm đọc mũm, FM rời xa mê gà hớt, rời dạ bề trăm thay nông môi sạp đá, chắc phì mau phà môi lửng nghiết, đòi mau phàm phì dục, nơi riêng rõ thay chăn, đó thay sọc. ไปบังคุมประเทศรานุเทระกุบรังนึกส้มจุ่มริบซูอัลลุกเนสนับกรรมวิธีก็ได้สังเข้มแบบสายตามระยะบุตรสมบุกมุ้มก็โดยเจ้าส้มจุ่มริบซูอัลลุกเนสนับวิจิตรเชยประมาณที่ผมเปิลแบบสายตามระยะอันระบาดนานที่ที่ไรบาดในขนมกาบสายสำหรับในไงนี่กรรมสิกเลยสังเข้มก็โดยเจ้าวิจิตรเชยมันที่ผมเปิลนึกวิจิตรสะกุมประสังขมายกรรมปุจิกรองปีพบโลกบานเราเกิดจุ่มปีเกิดขมัน ไอ้เมรูปเตี้ยเออปอนมุงสนีเชียกดสักหลักกูแคมเลยได้บรรทออเวนมรอยดิตรัยบรรทออปีลูกดำเด็ดแคมเลยบานสลับเตยได้อายุติดทว่ากาลปีชั่งแต่งมนไอ้เมรูปเตี้ยลูกสุพัลลูกสุพัลเชียเนี่ยตามนานทางการนโยบายผ่องได้ไอ้มาติเชยเนี่ยเตะตรงในไงนี่ยังประเทศอันบัดเตะตรงหนึ่งถ้าเตอร์เมียนพัลประยอยไอ้ไว้คละได้ประเทศกัมพูชียังบานนอมปลายพลายชื่อหรือก็ไตรสัตย์นั่งโจมมาขนมประเทศกัมพูชีเมียนพัลประยอยยังเมียนพัลปะปอลไว้คละได้ประเทศยังเหมือนตอนบานผลัดไ
ជំរាបសួរលោកគ្រូសុនតិនហ្មងបាទជំរាបសួរបាទសូមជំរាបសួរហើយជំរាបសួរលោកសុផលបាទជំរាបសួរបាទជំរាបសួរបាទហ្នឹងបងសុនីបាទជំរាបសួរលោកគ្រូអរគុណណាស់ជាកិច្ចចាប់ដើមនេះដោយសារតែយើងកលែកមើលអំពីបញ្ហាសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាយើងមើលឃើញអំពីបន្លែសាច់ជ្រូកសាច់មាន់អីចូលពីប្រទេសជិតខាងជាប្រទេសជាពិសេសប្រទេសយួនថៃសៀមហ្នឹងគឺថាចូលមក ជាកំហុកហ្មងតាក់ទងនឹងបន្លែផ្លែឈើនេះដូច្នេះខ្ញុំចង់ឲ្យលោកពូជាចាស់ជាទុំជាងគេចង់ឲ្យពូជំរាបជូនអំណរស្នាប់ថាតើមានផលប្រយោជន៍អីខ្លះដោយសារតែខ្មែរយើងនឹងផលិតវាមិនទាន់ឬមួយក៏យ៉ាងម៉េចបានជាបន្លែផ្លែឈើចូលមកហើយមានផ្ទុកគីមីហើយនៅតែប្រើប្រាស់បានទៅទៀតនោះបាទគាត់ជាបឋមខ្ញុំ ប្រកាសសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គហើយនិងសូមគោរពបងប្អូនជនរួមជាតិខ្មែរនៅគ្រប់ទិសទីទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់រាប់អានប្រធានបទថ្ងៃនេះគឺចំចំណុចដែលប្រជាប្រដ្ឋយើងទូទៅមើលឃើញប្រហែលជាមិនខុសពីគ្នាយើងនៅទីនេះប្រមាណទេហើយថ្ងៃនេះក៏ជាថ្ងៃខ្ញុំចាត់ទុកថាផបសំឡាងដែរដែលខ្ញុំបានចូលរួមពិភាក្សាជាមួយនឹង ប្អូនអត់សុខាក៏ជាមនុស្សវ័យយុវជនដែរបានចូលចង់យុវជនកណ្ដាលបន្តិចហើយនឹងប្អូនសុផនហ្នឹងក៏វ័យកណ្ដាលបន្តិចហើយចំណែកក្មួយសុនីគឺជាយុវជនដែលនៅវ័យក្មេងប៉ុន្តែជាយុវជនមួយរូបដែលមានធនធានបញ្ញាល្អខ្ញុំមកសាតាមដានស្ដាប់ការវិភាគនិងជារបាយការណ៍ខ្លះ ដែលក្មួយបានសិក្សាហើយនឹងយកមកចែកជូនដល់ប្រជាពលរដ្ឋយើងឲ្យបានយល់អំពីស្ថានភាពពិតជាពិសេសនៅតាមមូលដ្ឋានហើយនឹងតំបន់មួយចំនួនដែលយើងអាចចាត់ទុកថាជាតំបន់ដែលគេតឹងតែងផងរសើបផងដូចជានៅកំពង់ឆ្នាំងនៅលើផ្ទៃទឹកនៃដងទន្លេសាបរបស់យើងជាដើមហើយចំចំណុចដែលខ្ញុំតែងតែលើកឡើងជាញឹកញាប់ថាខ្ញុំមិនសប្បាយចិត្តតទៅសោះចំពោះការ ខកខានឬក៏លទ្ធភាពរបស់រដ្ឋដែលមិនបានអនុវត្តឲ្យបានត្រឹមត្រូវទៅតាមច្បាប់ពីរគឺច្បាប់សញ្ជាតិច្បាប់អន្តរប្រវេសន៍ហើយនិងច្បាប់បរិស្ថានរបស់យើងដែលធ្វើឲ្យប្រទេសទឹករបស់យើងคล้ายទៅជាប្រទេសទឹកមួយដែលគេបង្ហូរចូលនៅគ្រឿងកាកសំណល់ផ្សេងៗដូចជាប្រេងម៉ាស៊ីនដូចជាលាមកហើយនិងការប្រើប្រាស់ទឹកមិនស្អាតហើយទឹកទាំងអស់នោះវាហូរមកឲ្យយើងប្រើ ទាំងរាសទាំងស្បែកទាំងកងសីមន្ត្រីគឺប្រើទាំងអស់គ្នាគឺប្រើទឹកមិនដែល
ហើយដែលគេចូលកាត់សំណល់ដែលមិនល្អនឹងឯងហើយក្មួយសុននេះក៏បានលើកអំពីបញ្ហានេះខ្ញុំស្ដាប់ថ្ងៃមុនបានលម្អិតបានមកចោតរហូតដល់ចប់កម្មវិធីរបស់ក្មួយដែរហើយខ្ញុំអរគុណដែរដែលយុវជនកំពុងមានគ្រប់គ្រាន់ដើម្បីចុះទៅយកព័ត៌មាននេះហើយក៏អាចជាគំរូឲ្យយុវជនដទៃទៀតគួរតែរៀនតាមយុវជន មងសនីដែលធ្វើការងារសង្គមអត់មានគ្រួសារអត់មានគ្រួសារគឺមិនតាន់មានប្រព័ន្ធកូនផងមិនមានលុយកាក់ផងនិយាយរួមមកបើយើងឃើញពីជីវភាពឃើញសម្បល់សម្បកឃើញរូបកាយហ្នឹងມັນដឹងថាມັນមិនមែនជាអ្នកសម្បូរទូទាអីទេគឺមានតែទឹកចិត្តមានតែបញ្ញាហើយនឹងមានការប្រាជ្ញាចិត្តហ្នឹងឯងឥឡូវនេះចាក់ទិនមកដល់សំណួរដែលបងប្អូនសុខាសួរវិញថាផលិតផលរបស់ ប្រតិជាតិខាងយើងគេវាលុកចូលមកស្រុកយើងហើយប្រជាជាតិយើងបើយើងសម្លឹងមើលថាគេមើលមកថាប្រជាជាតិដូចជាមានសំណាងសំណាងអីដោយសារអត់ពលកម្មអីសោះចាំទៅទិញពីផលិតផលរបស់គេយកមកប្រើប្រាស់យកមកហូបចុកអានោះចំណុចទី1ចំណុចទី2ទៀតវាប្រទុយទៅនឹងធម្មជាតិវាដើមខ្មែរយើងចិញ្ចឹមត្រីតែឥឡូវនឹងត្រីចិញ្ចឹមមនុស្សវិញត្រីចិញ្ចឹមមនុស្សវិញ ឥឡូវយើងតែកគិនទៅនឹងផលិតផលដែលគេនាំចូលមកនឹងវាមានស្ថានភាពធំដែលយើងមានការព្រួយបារម្ភទី1ផលិតផលដែលគេដើមឬក៏គេផលិតយ៉ាងកំហុកដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សជាពិសេសគឺមនុស្សខ្មែរនឹងឯងបើកាលណាគេបង្កបង្កើនផលឬផលិតផលនោះគេកំហុកឲ្យវាលឿនដើម្បីឲ្យមានបរិមាណសម្រាប់នាំចូលស្រុកយើងគឺគេត្រូវប្រើ ជាតិគីមីនេះឯងជាតិគីមីនេះហើយដែលសម្លាប់យើងដោយមិនមានរូបភាពទេសាហាវជាងការសម្លាប់ដោយប្រើអាវុធការសម្លាប់ដោយមធ្យោបាយកាប់ចាក់ដោយហឹង្សាឯហ្នឹងអានេះសម្លាប់ជាងដោយស្រួលបំផុតចំណុចទី2ផលិតផលដែលហួសទៅលេគឺហួសពេលកំណត់ប៉ុន្តែខ្ញុំនិយាយដូចនេះខ្ញុំក៏សូមគាំទ្រដែរមិនមែនអត់សោះទេបច្ចុប្បន្ននេះផលិតសេដ្ឋកិច្ចក៏ធ្វើការខ្លាំងដែរ ក្នុងការទប់ស្កាត់មិនអោយផលិតផលទាំងអស់នោះនាំចូលមកស្រុកយើងប៉ុន្តែវាមិនអាចទប់បានទាំងអស់ទេដោយសារអីយើងមិនមានការត្រៀមខ្លួនទុកជាមុនតរទេសោះឧទាហរណ៍ដូចជាជ្រូកយើងឃើញជ្រូកហ្នឹងគឺក្រសួងកសិកម្មហាមម្ដងហើយប៉ុន្តែមុននឹងយើងហាមយើងត្រូវមានចក្ខុវិស័យអញ្ចេះវិញថាតើវាជាបញ្ហាទេបើបញ្ហាដូចម្ដេចយើងមិនដោះស្រាយពីដំបូងទី1ដើម្បីទប់កុំអោយជ្រូកពីក្រៅវាយល់បាន តើតែយើងចលនាថ្មីឲ្យប្រជាប្រដ្ឋនេះមានកលែងចិញ្ចឹមសត្វជាលក្ខណៈគ្រួសារចិញ្ចឹមសត្វនេះផ្ដល់តាំងបច្ចេកទេសផ្ដល់តាំងពូជផ្ដល់តាំងការព្យាបាលឲ្យគ្រប់យ៉ាងដើម្បីឲ្យប្រជាប្រដ្ឋនេះគាត់មានទឹកចិត្តក្នុងការចិញ្ចឹមជ្រូកខ្ញុំសូមឧទាហរណ៍មួយទេក្នុងខេត្តពោធិ៍សៀមរាបបើតាមខ្ញុំសិក្សាត្រួសត្រាសមិនជាអ្នកស្រាវជ្រាវអ៊ីឡូវ៉ាទេប៉ុន្តែខ្ញុំដឹងថានៅខេត្តសៀមរាបនេះត
ហើយនឹងត្រូវការបន្លែរាប់តនៅតាមស្ថានភាពនីមួយៗមានសមត្ថភាពមានលទ្ធភាពមានបច្ចេកទេសមានទេពកោសលដើម្បីដាំបន្លែទាំងនោះដើម្បីចិញ្ចឹមសត្វដូចជាសត្វជ្រូកគោក្របីសម្រាប់ប្រកួតកងឲ្យខេត្តនោះទេខ្ញុំជឿថាມັນខ្វះទេបើមាន គោលនយោបាយត្រឹមត្រូវអញ្ចឹងបានខ្ញុំចេះតែនៅប្រកាន់គោលការណ៍3សំខាន់បើសិនជារដ្ឋចាប់ផ្ដើមទី1ការគោលនយោបាយដីធ្លីការបែងចែកដីសម្បត្តិសង្គមគិច្ចដល់ប្រជាពលរដ្ឋត្រូវតែអនុវត្តឲ្យបានត្រឹមត្រូវដើម្បីគាត់មានមូលដ្ឋានផលិតផលសម្រាប់គ្រួសារបង្កបង្កើនផលជាលក្ខណៈគ្រួសារបើយើងមិនបានជួយឲ្យប្រជាពលរដ្ឋយើងបង្កបង្កើនផលតាមលក្ខណៈគ្រួសារទេយើងសម្លាប់ចំណុចទី ចំណុចទី1គំនិតមកគំនិតឆ្នៃប្រឌិតរបស់ប្រជាជាតិយើងទី2គឺជីវភាពរបស់គាត់មិនអាចคลายទៅជាជីវភាពមួយទូទាបានដោយពុតប្រកបទេបើយើងមើលឃើញថាហេតុម៉េចមិនប្រទះនីមួយៗបើលោកសឹកទិនឯងនិយាយដូច្នោះហេតុម៉េចមិនប្រទះនីមួយៗមានម៉ូតូសឹងតែគ្រប់គ្នាប៉ុន្តែយើងមិនបានសិក្សាជ្រៅថាម៉ូតូនោះបានមកពីណា ពីជ័យលុយគេមុនសងក្រោយវាមានបញ្ហាច្រើនណាស់
តែបើសិនជារដ្ឋគ្រប់គោលការណ៍នៃសមតិសង្គមគិច្ចនឹងដល់ប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវសម្រាប់មកគ្រួសារយ៉ាងហោចមាន2ទៅ3ហិកតាហើយចំណុចទី2គឺរដ្ឋមានការជួយដោយផែនការត្រឹមត្រូវមិនមែនសម្រាប់ពឹងផ្អែកតែទៅលើធនាគារមីក្រូសេដ្ឋកិច្ចឯកជនទេយើងត្រូវតែមានគម្រោងដីមានហិរញ្ញប្បទានរបស់រដ្ឋរដ្ឋចេញជួយហ្មងជួយសម្រាប់ប្រជាពលរដ្ឋធ្វើដើមទុនជួយសម្រាប់ប្រជាពលរដ្ឋមានលក្ខណៈបច្ចេកទេសមានបច្ចេកទេសត្រឹមត្រូវធ្វើអីចេះនឹងធ្វើឲ្យប្រជាពលរដ្ឋធ្វើអីគឺចេះនឹងហ្មងហើយចំណុចទី3ទៀតគឺការធ្វើឲ្យប្រជាពលរដ្ឋនឹងរក្សាបាននូវកម្លាំងផលិតផលដូចកម្លាំងបង្កបង្កើនផលពីព្រោះកម្លាំងបង្កបង្កើនផលនឹងវាអាចជួយទី1ជួយឲ្យគ្រួសារនឹងអាចរស់នៅបានល្អធានាបាននៅសុខុមាលភាពផងធានាបានសេដ្ឋកិច្ចក្នុងគ្រួសារផងធានាបាននូវការត្រៀមខ្លួនគ្រប់បែបយ៉ាងប្រសិនបើប្រទេសមានអាសន្នអាចកម្លាំងទាំងអស់នោះអាចคลายទៅជាកម្លាំងដែលរត់យកមកប្រើប្រាស់ការពារជាតិវិញបានអានេះជាចំណុចដែលខ្ញុំមើលឃើញថាយើងរដ្ឋាភិបាលយើងទោះបីគឺតាំងចិត្តយ៉ាងណាក៏ដោយប៉ុន្តែរូបភាពខ្ញុំមិនតាន់ជាទីគាប់ចិត្តទេថាជាទីគាប់ចិត្តត្រូវតែកសិករម្នាក់ត្រូវតែមានដីមួយគ្រួសារមាន1ហិកតាទៅ2ហិកតា3ហិកតាហើយការផ្ដល់ដីសម្បទានសង្គមគិច្ចនោះទៀតត្រូវធ្វើឡើងដោយយុត្តិធម៌យុត្តិធម៌នៅទីនេះខ្ញុំមិនមែនសំដៅថាឲ្យមានគ្រប់គ្នាបានយុត្តិធម៌នោះទេយុត្តិធម៌នៅត្រង់ថាផ្ដល់ដីទៅឲ្យប្អូនផនឧទាហរណ៍បាទហើយផ្ដាល់ពួកក្មួយសុនីតើពិតទេជាកសិករគាត់ធ្វើស្រែទេផ្ដាល់ដីឲ្យចប់ណាក់ស្រែណាក់ដែលធ្វើស្រែចម្ការអានឹងបានគេហៅថាយុត្តិធម៌របស់យើងផ្ដាល់ដីដើម្បីតែផ្ដាល់ដីអានឹងក៏មិនមានប្រយោជន៍ទេទីបំផុតលុកទាំងអស់លុកចេញទៅឲ្យឈ្មោះទីងតដែលនេះយើងផ្ដាល់ឲ្យចំមុខសញ្ញាដែលយើងត្រូវផ្ដាល់គឺមានរបរជាកសិករជាជនដែលជាកសិករដែលធ្វើរបរកសិកម្មពិតប្រាកដហើយបើសិនជាធ្វើបានត្រឹមត្រូវមានឈ្មោះថារដ្ឋពីប្រទួលនីតិសំខាន់បំផុតរបស់រដ្ឋមាន3ទី3សំខាន់ខ្ញុំសរុបមានច្រើនប៉ុន្តែសំខាន់ធំៗមាន3ទី1ចិញ្ចឹមរៀនចិញ្ចឹមរៀននេះរដ្ឋមានគោលការណ៍ដូចខ្ញុំជម្រាបមិញសម្បទានសេដ្ឋកិច្ចសម្បទានសង្គមគិច្ចសម្បទានសេដ្ឋកិច្ចនេះក្រុមហ៊ុនមួយកាន់កាប់ដីធ្លីរបស់យើងរាប់ម៉ឺនហិកតាហើយចំណែកពជាកសិករដែលជាម្ចាស់ស្រុកវិញមានដីខ្លះហ្នឹងមិនបានកន្លះហិកតាខ្លះអត់មានសោះតែម្ដងនោះហើយដូចនេះការចិញ្ចឹមរបស់រដ្ឋមានទួនាទីចិញ្ចឹមពជាប្រដ្ឋហ្នឹងគឺតាមគោលនយោបាយទៀតគឺគោលនយោបាយប្រកួតប្រជែងនិយាយដល់ហ្នឹងតែកទៅនឹងគោលនយោបាយប្រកួតប្រជែងហ្នឹងទៅទៀតហើយចំណុចទី2ចាំតិចខ្ញុំត្រឡប់មកចិញ្ចឹមរបៀបម៉េចគូហើយចំណុចទី2ថែសុខភាពពជាប្រដ្ឋថែតមពជាប្រដ្ឋបំពន់ពជាប្រដ្ឋគឺសុខវាលភាពរបស់ពជាប្រដ្ឋហ្នឹងឯងបើនិយាយពីសុខវាលភាពពជាប្រដ្ឋថ្មីនេះខ្ញុំបានទៅមន្ទីរពេទ្យសរិនហើយពេលព្រឹកមិញខ្ញុំក៏បានស្ដាប់អាស៊ីសេរីឬពោះបរាំងសម្ភារបងប្អូនខ្មែរយើងដែលទៅព្យាបាលនៅមន្ទីរពេទ្យសរិនមន្ទីរពេទ្យសរិនហ្នឹងគឺជាមន្ទីរពេទ្យខេត្តមួយទេមិនមែនជាមន្ទីរពេទ្យថ្នាក់ជាតិរបស់គេទេប៉ុន្តែគុណភាពប្រសិទ្ធភាពនៃការព្យាបាលរបស់គេធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងមានទំនុកចិត្តយ៉ាងខ្លាំងនៅពេលដែលខ្ញុំទៅចូលដល់មន្ទីរពេទ្យហ្នឹងខ្ញុំឃើញប្រជាពលរដ្ឋខ្មែរយើងទៅព្យាបាលជំងឺមានតាំងពីខេត្តសៀមរាបខេត្តបន្ទាយមានជ័យខេត្តកំពង់ស្ពឺក្រុងបរសេះនោះរហូតដល់មានពេទ្យកំពង់ចាមនិងមានពេទ្យស្វាយរៀងព្រៃវែងទៅទៀតយើងមានសំណួរមួយអង្គុយមើលហើយយើងអនុជាធម្មប្រជាជាតិយើងមុខមាត់ស្លេកស្លាំងស្គាំងស្គមខ្វះជីវជាតិហើយមកមិនយកលុយមកចាយនៅក្នុងប្រទេសមួយក្នុងពេលដែលយើងមានរដ្ឋមួយដែរមានមន្ទីរសុខាភិបាលដែរមានតិចទីចមោះពីដែរពីខួរក្បាលមានដូចគ្នាដែរសម្បត្តិធនធានធម្មជាតិមានដូចគ្នាដែរប៉ុន្តែហេតុដូចម្ដេចបានជាប្រជាជាតិរបស់យើងទៅសម្រុកចូលទៅឲ្យគេព្យាបាលទៅរយកសេវារបស់ប្រទេសថៃក្នុងខេត្តមួយទេមិនមែនថ្នាក់ជាតិទេហើយការចាយលុយម្នាក់ម្នាក់យ៉ាងតិចណាក៏អនណាស់សន្សំចំចាយក៏$100ដុល្លារដែរហើយដូច្នេះវាជាចំណុចមួយដែលគិតថាតើការថែទាំប្រជាពលរដ្ឋនឹងរបៀបម្ដេចអានឹងការថែទាំប្រជាពលរដ្ឋនេះវាត្រាក់ទិនទៅនឹងទំនិញដែលលោកបងសុខាលើកឡើងមិញទៀតគឺ
dương tự cái lấy cái mưa bờ tây vuông hàng ngày đây mà tắt cái kia mà nói sao đấy nó cái đám bờ lá khi mà mưa tu được to Việt Nam tu được to chết Việt Nam chọn chọn chẳng mưa tu được to các bạn nhóm chọn đứng thà ta phải chết chết mỗi những khăn giằng bách bàn chi cái phần riết tức đây cái bàn đồ hồ thấy cái nấu tại quay lục món sọc dương cứ cua cá rồi bò rọt cái nồng cá chui phải chia bò rọt cái ôi miếng cá phục cua phải chèn cái này đòi xem phim anh nó chấm nói tì pì chấm nói tì bảy รอดตรมีนกัตตปกิจช่วยประชีพรอดคือการอบรมแต่รอดอบรมประชีพรอดนึงตรอไอ้โกดาวไอ้โดยมีนตัวสนะมวยหนักดักหนอมเข้ามามันเนี้ยก็ยิ่งเคลื่อนสมมันมันเจนชิบอกก็ท่าที่ภาษาเสรีกิเทอร์จังขอรอดตรมีนตัวในที่ก็ต้องการประกวดประแจงมวยโอ้ยมีนสมาเพียบยุติโทอ่ะนิ่งนิ่งจุ่มน้อยจุ่มคันนะอ่ะให้อะไรนี่เคลื่อนยิ่งตามพุทธยมตรอยกเตอร์ดีเยอะอ่ะจุ่มน้อย จำนวนที่มวยนะปนารักษ์จำนวนที่ใบสันแต่รัตโตรอพรมแบบน่ะขมิงขมิงรองไงยูจวนโดยขมวยส่วนนี้ก็เคยเนี่ยขมิงอายุดับใบชนามอายุดับปีชนามคลายโดยเจ้าขมิงประกรึงเย็นหายยืนกึศแต่สำรอกจับดักปนเดียกี้สำรอกจับดักปนเดียกี้แต่ยืนจับประมาณชนามเทียบหายยืนเทอปนเดียกี้ ประมาณปอนกันหลายเทียบดับใบจับขมิงต่างอ่อนต้องโยต้องดักปนตัวเนี้ยเกี้ยได้ยืนเยอะท่าแก่แปรจุดน้อยมวยเตี้ยเพียงเมียนมุดเพ็กยังเหมือนเนี้ยเบี้ยซอกสาวเบี้ยสนอกยังทรมเย่เบี้ยสับปะดามมุนได้ท่าการได้โกนเหมือนตอนเต้าขนมเหมือนตีแก่แปรสารคิดเครื่องเงียนนึงสารคิดเครื่องเงียนนึงโจลขนมครูนมันโซเมียประมาณเนี้ยเจนโมไว้คือจุกจอมต่างหากโดยฉะนั้นรอดเมียนโกกาออกพรมแบบน่ะนกขนมครูเรียนได้ไปยุบมิ้งโดยเจ้า มีนยมเพลย์เวกขมันยืนนะนกนองการไปที่เจวมานที่ผมเปิดแล้วถ้ากาเตรียมกาเตรียมลุยรบบ้าลูกรู้นักรู้เนื้อแต่มันต่อรู้ต่างไงนึงสมัยตะโกนขยมนึงอ้อยลุยมันครบปะอ้อยลุยมันครบปะอ้อยตัวเรียนนึงตะโกนมาป้อนบ้านนั่นเต้มาป้อนอันมีนลุยบังอ้อยลูกรู้นักรู้เต้ถ้ามันบ้านเต้มาป้อนถ้าไว้อัดพร้อมตัวเรียนมองเวียถ้าคลายลูกรู้นักรู้โดยฉะนั้นอ่านหนังเชียกาอ้อพร้อมนึงขยมแจกแต่ช่อแต่ยังอ้อพร้อมตัวน่ะ ดำใบอ้อพรมปจีจีจีอ้อยเมียนโกลกาจะบาร์ล้อเมียนโกดาวจะบาร์ล้อเมียนดำน้อยเฉพาะตรอกเพียบเจียบปลอดมวยรุ่งมองบานรัตตรมีนการมีที่จะบาร์ล้อนะอัมพีตุบสกาดอัมเปอร์ไปช่างหนังเครื่องเงียนยมเคยอังกับเพียบไปช่างเครื่องเงียนยมไอกับเพียบถ้าไปจะบอลนั่งเธอจะเติมสต็อปปันแต่ยมเคยท่ากาเธอโดยชนะมันข้อนาปีตึกวัวโฮจะตะเต๋อได้จะโย จึงเอ้มวยตุบก็มวยตึกโอโหปนเอาโนตโอโหไปบุกโอไปกรอยกันนะยึงจับจราจรให้ยึงมันบานปึงรึงโนขนมองค์กระเพียบในมวยมวยโอ้ตัวเชี่ยมนุษย์มันเนี้ยในมีนจัดเมตตาเอามันแม่นจัดกำพังแต่จะมวยนักประกรึงยืนต้องได้เมตตาคือสลั่งจมปอจิตซาบ่ยึงได้คือเนี้ยข้อโกงมีนเมตตาบันมีนการณ์นะคืออันนัตอันนัตทหารไม่นักกรอคลักเนี้ยรัวตรอซีมันบานแน่นอนกูนักดอลได้ปึงนูรอด เฮ้ยเบอร์เซนเชียปะบายอดายเชิงอยู่เชิงเราย่งโจลประปอนอปรมมวยนกนงประปอนอปรมบายยึงรวมตั้งประปอนสอบสายบายยึงเคยยังไงเลยน้อมคนนี้พักซาตะใบบานบานนงวอนน้อมคนนี้หกบิเจอิจฉาตะใบบานนงวอนตีบมพัดเติมเหมือนนู้เหมือนเนี้ยอายุเติมสามสับชนะมรุกกับมาเพย์บะใบมาเพย์ประมุ่นเมียนอาซีเมียน โรดเลือกเชี่ยไม่จะดำนิ่งรวมทางผลิตภัณฑ์ได้กี่น้อมโจลหมอให้ยืงตัวเจ็บผลิตปฏิมุ่ยรองจามแต่ตัวตุ้นติ้งไอ้จำไหนองค์การมวยจุ่มนวลแต่มันดึงตะกี้เราจุ่มวยเราทำไปบ้างคือแบบไม่เคี่ยวมันดึงตะกี้ตาคำนั้นเสร็จตะกี้บ่ยืงเกินโหดพอได้บ่ยืงมือคืนตัวมือจะนอนบอดวิ่งอัดเกินเต้มันติดเทียบบ่มีนเปลี่ยวเคี่ยวมันดึงจุ่มเรียบอัมพีกาสิกอยืงโนตาม ดับบอลได้เข้มจอดโตโนบัตบองให้เจดามให้กดงูโดยใช้เข้มมาจังบัญญัติเลยปนังท่ารัดตัวบ่มปิงตัวในตีเลยจมเพียงใบคือจมเพียงจึงเจอมเรียแทนตอมแทนรักษาเทียให้หนึ่งอ้อพรมเรียอ้อยบานหล่อให้จมนึกกาสิกามดับใบเธออย่างนั้นก็ได้รัดตัวแต่อันวอดกูกาใบอ้อยเต้าจียันนาคามวยเจนรูปเจนเรียงคือ กาปดอลได้สามปฏิญสังกุมกันได้เมียนแจงรู้ใช้นกกระดองอนุกรัตมวยเทียบคือกาปดอลให้รายงานปฏิญคือเดิมตุนปัจเจกเตอิจดามออลกาสิกอดับเบิลกาสิกอคลายตัวเจกาสิกอมวยแดนผลัดพ้องหนึ่งแก่ชนายพ้องตัวเจียกาเซอุสหกาบานให้หนึ่งกาถิ่นเนีย
ឲ្យកម្លាំងពលកម្មទាំងអស់ហ្នឹងនៅមូលមីគ្នាកុំដូចបច្ចុប្បន្ននេះគឺយើងលើកទឹកចិត្តដើម្បីឲ្យបរតយើងទៅស៊ីឈ្នួលគេប៉ុន្តែផែនការនឹងខួរក្បាលរបស់ក្បាលស៊ីនឹងលើវាក្រាំងអញ្ចឹងអត់មានចំណុចអីមួយជួយឲ្យកសិករដើម្បីគ្នាអាចរស់នៅបានជួបជុំគ្រួសារដោយមានរមុខរបរនៅក្នុងគ្រួសាររបស់គាត់បន្តទៅមកអានេះចំណុចទី 2 ចំណុច ទីបីទៀតអាចចម្រេចទី3ដោយខ្ញុំបានបញ្ជាក់គឺថាធ្វើម៉េចរក្សាកម្លាំងបង្កបង្កើនផលហ្នឹងបើយើងគ្មានកម្លាំងបង្កបង្កើនផលគ្រប់គ្រាន់ទេយើងមិនអាចខ្លាយទៅជាប្រទេសផលិតបានទេបើកម្លាំងបង្កបង្កើនផលរបស់យើងមិនមានសុខភាពល្អទេយើងអត់ខ្លាយទៅជាប្រទេសផលិតបានទេបើយើងមិនខ្លាយទៅជាប្រទេសផលិតបានទេអត់មានអ៊ីនោមចេញដើម្បីប្រកួតប្រជែងទេអត់អាចខ្លាយទៅជាប្រទេសមួយរីកចម្រើនបានទេដូច្នេះសូមសង្ខេបបណ្ដឹងសូមអរ
ចំណាក់តកតងទៅនឹងការនាំចូលនៅផលិតផលបរទេសចូលក្នុងប្រទេសកម្ពុជាតាមពិតទៅរូបបានលើកឡើងថាបើសិនជាអ្នកនយោបាយមានគោលការណ៍មានឆន្ទៈនិងអាចដាំផលិតអីខ្លួនឯងបានតាមរយៈការផ្ដល់ដីសម្បត្តិសង្គមកិច្ចឲ្យពលរដ្ឋនឹងជួយជាលុយកាក់ដល់ពលរដ្ឋក្នុងការធ្វើកសិកម្មហើយក៏អាចទប់ស្កាត់ការចំណាក់ស្រុក แต่ถือการในกลายประเทศพังได้ว่าสัญจรรถยาจะตกด่านนะดิฉันให้เป็นเรื่องฉลาดนะได้เตรียมรถยาจะตกด่านเตะตรงหนึ่งกึ่งเงียนพองกึ่งเอาบรมปีปฐมศึกษาเราดอลขณะดอมศึกษาดิฉันให้ปนตัวนี้เรียนไอ้ประธานเจเจเตะตรงหนึ่งพาร์ปะปอลพาร์ปยาวเตะตรงหนึ่งการนอนผลิตภัณฑ์โจลมาครองประเทศกัมพูชีโดยมันเป็นการตุบสกันนู่นมา บาทอคุณหลวงปู่ชิมท่องขยมมาส่งจินิสูบงปอนชุดมเชิดได้กับปวงตามด้านสดับอิติกระไดสังคมต่างอิติกระบาดให้กระส่งจินิสูหลวงปู่ดับบานชุดมจีวิคมันบ้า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 บ้
ផលផ្នែកដីផងអំណោយផលនៃទឹកផងយើងឃើញថាកម្ពុជាមិនត្រឹមតែអាចផលិតផលផលិតកសិកម្ម ផលិតដើម្បីបំពេញក្នុងស្រុកយើងបានដូចពេលបច្ចុប្បន្នហើយយើងច្រើនដំណំផលិតផលពីក្រៅប្រទេសមកអានោះគឺតាមការសិក្សាស្រាវជ្រាវខ្ញុំឃើញថាវាមាន 3 ចំណុចសំខាន់គឺទី 1 កំសោយបច្ចេកទេសបាទទី 2 កំសោយផែនការយុទ្ធសាស្ត្រឬក៏គោលនយោបាយហើយទី 3 ហ្នឹងយើងឃើញថាប្រព័ន្ធធារាសាស្ត្រដែលអំណោយផលលក្ខណៈធម្មជាតិប៉ុន្តែយើងមិនបានឆ្នៃវាឲ្យទៅជារបស់មូលអដែលអាចប្រើប្រាស់ទូទាំងប្រទេសបាននេះ ຈຶ່ງຊື່ຖາມມູນເຫດອີ່ບານຊິກໍມະຊີມີອະໄວອະໄວອໍານວຍພໍຕ້ອງອໍກໍປານໃດປັດໄຈກະເຕດແລະຊິຕູໂຕໄປພົບໂລກໃຫ້ບານດາວດອກໄຫຼຊງາຍໃຫ້ໃຫ້ພັນການຍຸດທະສາດປະປອນທະລຽສາດເຈືອງມັນຈະຊ່ນາຍນັ້ນຄືມູນເຫດອີ່ຕາມຂ້ອຍກຶດນຶງພິຈານາເຕໃຫ້ບ້ອງບໍອົນຄົມາເຈືອງອາດກຶດພິຈານາອໍຄະນີ້ໄດ້ທົ່ມບໍາພົດນັ້ນຄືມາປີແນະນະໂຍບາຍຫຼືກໍແນະດຶກນໍາປະເທດນັ
tha chia nẹt nội bài rồi còn nẹt đặt nòng co cùng bóng bà kết mùi tháng ấy cứ thưa mùi tháng ngày hơi à nội bài này anh hay mẹ đặt nòng này anh nhá bạn chỉ hết nòng oi miền mình trái phía tràn lược trường bà khi nhóm thưa đầm lá cho tới cái xuông cả cái cắm khi mà chụp cho mùi mình trái mùi chùm luôn nắng quất tha mà men ở bờ tây cao mà chia dương ở miền tây xa khéo bờ tây miền ở rộng bấy cái thác cái do mà thằng ai đó bị tàu này nó vào lại vẫn có xưa thà ta không ai dương này ai phải lật bàn ở kia ạ và nãy dương từ xưa bờ chia cả sài gòn nơi tam chuyển ở bọt với những khơi tha phụ quất mình đăng tiền po là miền tha ở rộng cái thời ca vào lại vì sao không ai phong kia đăng thì đời sai mình trái quất đăng được luôn quất hay có lẽ tốt hay quất nơi tại không ở phi ta phù luật không ai mạch đăng hết miền phải là ca cho từ xa hơn mình เอาไว้ไว้ถ้าง้อตาก็อาจเธอบานอ่ะปัจจัยกันเตะกะสกรรมในศพขมายขยมศึกษาเตยยมคืนท่าปัจจัยกันเตยยืนในเมืองกับรถเจ็บนะให้ใบโบราณเตี๋ยบ่าเช่นยิงสู้ท่ากรรมวิจัยอาจเตยกูปิดเจนภายใน
ការអភិវឌ្ឍវិស័យកសិកម្មនឹងជាមួយបរទេសបានអត់វាអត់អាចទៅរួចទេទី២យើងឃើញផែនការយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលគាត់នឹកឃើញមកពេលទៅគាត់ធ្វើមកពេលទៅដូចជាវិបត្តិស្រូវនៅខេត្តបាត់ដំបងយើងឃើញថាមួយឆាវនឹងទៅគាត់មានវិធីសាស្ត្រមកបន្តិចទៅប៉ុន្តែវាដោះស្រាយក្នុងរយៈពេលខ្លីប៉ុន្តែអ្វីឆ្ងាយសម្រាប់ពួកគាត់ទៅថ្ងៃអនាគតវាអត់មានបាទហើយយើងទោះតើផលប៉ះពាល់មានអ្វីខ្លះ ចំពោះប្រទេសកម្ពុជាប្រសិនបើកាលណាផលិតផលកសិកម្មក្រៅស្រុកនាំចូលស្រុកខ្មែរយើងច្រើនហើយស្រុកខ្មែរយើងដែលជាប្រទេសផលិតកសិកម្មបានច្រើនដែលមានពលរដ្ឋជាង 85% ផលិតកសិកម្មហ្នឹងគឺมันអាចផ្គត់ផ្គង់มันអាចយកមកដាក់ក្នុងទីផ្សារស្រុកបានតែសួរថាមានផលប៉ះពាល់អីខ្លះអញ្ចឹងយើងឃើញថា តាមការសិក្សាស្រាវជ្រាវប្រសិនបើកាលណាបន្លែខែសុកនាំចូលច្រើនគឺមានន័យថាប្រជាពលរដ្ឋចន្លោះពី 60% ចុះក្រោមបាទ 60% ដែលក្នុងចំណោម 85% គឺបាត់បង់ទីផ្សារក្នុងស្រុកមិនមែន 80% ទាំងអស់បាត់បង់ទេគឺមានអ្នកខ្លះគាត់អាចផលិតបានហើយគាត់អាចរកទីផ្សារក្នុងស្រុកលក់បានកុំថាឡើយទីផ្សារកសិកម្មហ្នឹងយើងលុបថាសរោចុះវាមិនអាចទៅរួចទេ ព្រោះទីផ្សារក្នុងស្រុកយើងមិនរីកយថាបានមិនទាន់មានផលិតផលហើយយកមកគ្រប់គ្រងទីផ្សារក្នុងស្រុកផងអញ្ចឹងប្រជាពលរដ្ឋប្រព័ន្ធហ្នឹងដែលបាត់បង់ហើយយើងសួរថាប្រជាពលរដ្ឋដែលបាត់បង់ទីផ្សារក្នុងស្រុកគាត់បាត់បង់អីវាជាហេតុនាំឲ្យគាត់បាត់បង់ចំណូលបាទកាលណាបាត់បង់ចំណូលនាំឲ្យក្រីក្រហើយកាលណាក្រីក្រវានាំឲ្យមានការចំណាក់ស្រុកដូចពេលបច្ចុប្បន្ននេះឯងបាទអានេះចំណុចទី 1 ផលប៉ះពាល់ស្គន់ធ្ងរហើយការប៉ះពាល់នេះមិនមែនជារឿងតូចតាចទេកាលណាវាប៉ះពាល់ទៅលើប្រជាពលរដ្ឋរហូតដល់ជាង 50%គឺឬក៏ 60% នៃប្រជាពលរដ្ឋដែលធ្វើកសិកម្មហ្នឹងគឺហាក់ដូចជាយើងធ្វើបាបប្រជាពលរដ្ឋចំនួនជាង 50% ដែលធ្វើកសិកម្មហ្នឹងឲ្យក្រីក្រទៅក្រីក្រទៅនឹងជួបការលំបាករឿងខ្លាំងទៅខ្លាំងទៅដោយសារតែគាត់បាត់បង់ទីផ្សារកសិកម្មឬក៏ថាបាត់បង់ការងារបស់ពួកគាត់បាទចំណុចទី 2យើងឃើញថាពលរដ្
ហើយបានត្រឹមត្រូវបាទដោយសារមរុបប្រទេសថៃហ្នឹងយើងសួរថាតើតំណែងរបស់ហ្នឹងគឺល្អមរុបរយឬគ្មានជាគីមីដែរឬអត់តាមការសិក្សាស្រាវជ្រាវយើងឃើញថាតំណែងជាទូទៅដែលផលិតនៅក្នុងប្រទេសវៀតណាមនៅក្នុងចូលកម្ពុជាគឺជាតំណែងដែលមានគីមីបាទដូចជាជូកចិញ្ចឹមអីជាដើមគឺសិតតែប្រើប្រាស់នៅវត្ថុគីមីខ្ញុំស្បតទៅទិញទុរេននៅផ្សារសារអង្គរនេះបាទ ត្រេននេះថោកទេប៉ុន្តែយើងយកមកហូបអាកាទេអាខ្លះទៅវាអត់ប្រែមកមានរសជាតិសិតតែរបស់ដែលគេចលក់ស្នាមហើយទាំងអស់លីអញ្ចឹងប្រជាប្រដ្ឋខ្មែររងគ្រោះមកតង់ទៀតគឺអ្នកបរិភោគក្រៅពីចំណាយលុយដើម្បីចិញ្ចឹមពលរដ្ឋវៀតណាមឬប្រកាងងារឲ្យពលរដ្ឋវៀតណាមនៅប្រទេសគេនោះដែលធ្វើកសិកម្មហ្នឹងខ្លួនឯងនេះត្រូវតែឈឺនៅពេលដែលបរិភោគវាអាចថាប្រាំឆ្នាំក្រោយមានជំងឺនេះជំងឺនោះឬក៏ខ្សោយទៅខ្សោយទៅដ
Ở miền chụp kì mì dương hộp dương chui riêng ca dương ở sức phiệp lò. Phần tay cả nà dương hộp bỏ kì mì dương sẵn xong mà xa là thiệt bồn không khuôn. Chẳng tới, ai chứ hay. Bồ rốt nâng thiên sát thời chậm mẹ lôi đầm bấy. Chứ ba dương ngư nơ bê đẹp luôn ai chả chứ đế thật tiệm. Nên chứ chụp lệch phò bạc bó hóa dương khuyên tha. Cũng tha lao cả sự cắm. Đại con bởi chứ ai chứ phương bán. Miền tầm mần nữ. Phần nạc đời xa cũng xoay và chạy kể tế nâng phai nạc cao cho đất nông thôn bàn phong nhưng sự thật táo bị sai sinh sinh tiết đôi chỉ bị sai ưu thả cảm táo cầm chi ai thưa bàn ọt bà nhưng khơi tẩm ninh cao tì chạy sẽ cám có miên tẩm ninh ưu thả cảm sinh sinh tiết nhưng tha tu được sắp bà một tô nâng một thộ sinh sinh tiết đại việc ai thật còn chỉ tôi chứ đám dương mà lại bàn chấp vận tái nó bỏ tu tơ đôi chi sầm liệt bằng pẹt bà đôi chi thẩm lý bằng bẹ hay nâng ở ốp có bà bạc xinh xinh đài vì xăm anh tu tới để dựng ai phương bán con bà chìa mình ai nâng phải lật bán phóng nhưng xưa thật ta con bà chìa luôn ai nếp bà chìa chôn để luôn nâng bà tê ai mình cài như thừa cực nghe được ọt hay ai mình chùm nô cực nghe được ọt nâng cứ vì mình ai tê nâng không thể cầm chìa bạch bón hoặc xàm thì bạch bón hay nhưng xưa thật một ai đấy bán chìa ca tục bản đoài ở rưu nế cả làng tam bất khiêm kết tha đi ở thả ba quật mình mềm mình đâm rưu nâng có vấn đề trong sự thân hợp cả đất nông và tế phải chạy bọn này thua ở quốc trên sản phẩm. Khi mà khơi anh ta là tập hóa sản phẩm chỉ tu tới cái nạp bạc trị chuẩn nè công trọng quốc mình tích chương
ទេគឺទូទៅ3ចន្លោះពី2លានតាមតាអ្នកទៅ3លានអ្នកដែលគ្រប់តើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនយោបាយបំបែកបំបាក់ទៅលើបពប្រឆាំងក៏ដូចជាអ្នកដែលមាននិន្នាការមិនគ្រប់គ្រងគាត់ហ្នឹងក៏ទទួលបានលទ្ធផលល្អជារៀងរហូតមកហើយស្ថានភាពប្រទេសបច្ចុប្បន្នដែលរីកចម្រើនផងរីកចម្រើនខ្លះដែលខ្លួនខំសកស្ាយតាមទូទៅហើយមិនរីកចម្រើនពីច្រើននៅអពរដ្ឋចំណាក់ស្រុកផងក្រីក្រផងជាកត្តារុញច្រានមួយនាំឲ្យគាត់ហ
ហើយភាគច្រើនកត្តាដែលនាំឲ្យមិនអាចដើរទៅមុខបានទេហើយភាគច្រើនកត្តាដែលនាំឲ្យមិនអាចដើរទៅមុខបានគឺអ្នកក្រីក្រដែលគាត់នៅតែគិតថាការដឹកនាំប្រទេសពេលបច្ចុប្បន្ននេះមានការរីកចម្រើនហើយនឹងគាត់តែងតែបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាប្រៀបដូចគាត់បោះឆ្នោតឲ្យមនុស្សម្នាក់មកនាំទុកដល់គាត់ប៉ុន្តែខ្ញុំមិនសម្ដៅទៅលើគណៈបកទាំងមូលទេគឺមនុស្សមួយចំនួនធំនៅក្នុងជួររដ្ឋាភិបាលនិងការដឹកនាំប្រទេ
ហើយផលអវិជ្ជមានມັນជារឿងតូចទេជារឿងធំដែលយើងអាចវាតម្លៃបានថាស្រុកខ្មែរសពថ្ងៃកំពុងតែជួបវិបត្តិសេដ្ឋកិច្ចដោយវិបត្តិសេដ្ឋកិច្ចដែលបានកើតក្នុងឆ្នាំ1900មក20 9ដូចនេះឯងបាទនៅលើពិភពលោកហើយវិបត្តិសេដ្ឋកិច្ចនេះគឺកម្ពុជាខ្លួនឯងប្រជាជនខ្លួនឯងគឺអត់ដឹងទេគឺដឹងតែពីការរីកចម្រើនតាមរយៈទូទៅដែលគេផ្សព្វផ្សាយតែតាមពិតគឺយើងជួបវិបត្តិសេដ្ឋកិច្ចដែលប្រជាជនយើងបាត់បង់ចំណូលត្រ
អគុណសនីដែលបានមើលឃើញពីឆន្ទៈអ្នកនយោបាយដែលគាត់ធ្វើដែរតែធ្វើដូចនៅមានកម្រិតនៅឡើយហើយដូច្នេះលោកសុផលមានអីបន្ថែមទេចំពោះផលិតផលកសិកម្មនេះដែលយើងនាំចូលមកដែលយើងឃើញនាំចេញសោះសេចក្តីត្រីឬមួយក៏សេចក្តីត្រីការរបស់ទីផ្សារក្នុងប្រទេសកម្ពុជានឹងវាមានកំណើនហួសហើយកសិករយើងផលិតទៅវាមិនទាន់គ្រប់គ្រាន់បានជា បដោយឲ្យផលិតផលកសិកម្មប្រទេសជាតិខាងនាំចូលមកដើម្បីបំពេញសេដ្ឋកិច្ចត្រីការនៅការហូបចុករបស់ពលរដ្ឋខ្មែរឬមួយក៏អ្នកដែលទេសចរអញ្ជើញមកទស្សនាក្នុងប្រទេសកម្ពុជានោះបាទបាទសូមជម្រាបសួរដល់បងដែលបានជួយចូលរួមនិងបងប្អូនដែលបានចូលរួមនៅក្នុងថ្ងៃនេះបាទប្រធានបទរបស់យើងថ្ងៃនេះគឺនិយាយអំពីការនាំចូលចំណីអាហារ មហូបអាហារស្របទៅនឹងស្ថានភាពជាក់ស្ដែងដែលខ្ញុំមើលឃើញថា85%នៃបន្លែបកាដែលនាំចូលពីប្រទេសវៀតណាមមកជាពិសេសគឺខ្ញុំបានឃើញផ្ទាល់តែម្ដងហើយក៏បានទៅដល់កន្លែងដែលគេផលិតនាំចេញតែម្ដងនៅឯប្រទេសវៀតណាមគឺនៅប្រទេសវៀតណាមគេចេតនារៀបចំជាប្រព័ន្ធដើម្បីក្នុងការនាំចូលបន្លែចូលមកស្រុកខ្មែររបស់យើង គឺគេបែកចេញពីចំការរបស់គេមកគឺគេយកទៅទុកមួយកន្លែងយកទៅត្រាំយកទៅគឺបិទដើម្បីដាក់ឲ្យគុណភាពឲ្យបានយូរពីព្រោះការនាំចូលមកវាមានរយៈពេលយូរអញ្ចឹងគេត្រូវយកទៅរៀបចំត្រាំវាក្នុងរយៈពេលទៀងម៉ោងនាទីរបស់គេរួចហើយបានគេវេចខ្ចប់ដាក់ដាក់លម្អឬទៅជូនចុះមកទូកអញ្ចឹងពីទូកមកមកចៃធំបើដល់ចៃធំហ្នឹងគឺគេ លើកឡើងឡើង30យ៉ុងមកយប់មិនតិចជាង230យ៉ុងទេមិនតិចជាង230យ៉ុងទេខ្ញុំមិនរៀបមុខមិនរៀបរាប់អំពីមុខបន្លែគាត់ថាបន្លែដែលនាំចូលមកគឺត្រូវបានគេកែឆ្នៃរក្សាគុណភាពទៅតាមគីមីម្យ៉ាងដែលគេទុកដាក់ធឹកទុកឲ្យបានយូរហើយគេនាំចូលមកស្រុកខ្មែរយើងមិនតិចជាង230យ៉ុងទេដែលចូលមកផ្សារអង្គរហើយ ការលោកសភាតិចដែលនាំចូលមកដែលលោកបានទៅឃើញពីការបេះបន្លែផ្លែឈើនឹងមកហើយដាក់ត្រាំជាទីមីដើម្បីរក្សានៅគុណភាពហ្នឹងហើយចុះនាំចូលមកនៅក្នុងប្រទេសកម្ពុជាហ្នឹងខាងកម្មគ្រប់គ្រងដែលមានទូរទស្សន៍ពិនិត្យមើលគុណភាពបន្លែផ្លែឈើហ្នឹងគេមានបានធ្វើការងាររឿងមួយក៏គេធ្វើការងារដែរគេស៊ីបសុភ្នាពុកលួយនៅព្រំដែនហ្នឹងឲ្យនាំចូលមកឬយ៉ាងម៉េចចំណុចខ្លះនេះសូមបញ្ជាក់ជូនតាមការសង្កេតខ្ញុំមើលទៅដូចអត
ຍັງຕະລຸຍກະບາຕຸກນຶງກະບາຫຼານອັດແຈງໃຫ້ເບື້ອງຕຣຸດປິນິດຄຸນນະພຽບຄືອັດມີຕະມາ
tục nga máu đôi chim sẽ trầy rồi trầy tục thầy cho máu cái do tập ba tục thầy vậy hơi à từng nắng môi tiết cứ ca nuông trôi máu bị chia mà phải nhớ để qua cả thu bình một phải tiết cứ ca nuông mọt đó tì xa tập tu tinh được không sọc mài sạ làm cổ ca tập tu tinh có kỳ hiệp chóm chia prop one này crom này chun chiết bao kia nữa này sớm nhập chạy chạy độ ít khác từ thuật bình đất mưa tên là xã đám cổ chương này tăng thông thông mân sơ chỉ miền chun chiết không ai dương mà này phía trả ơn cứ chun chiết Việt Nam sớm rạp từ tu tinh thôi cả bàn chạy à tầm nâng hai đại chỉ ốp xã này tầm ninh này ở lập tập hò được bó cả sự cò dương phần lật hói lụ mình chành bởi lụ chánh có bàn thảo đây bà lái bó cả chỉ có không ai dưng cho tập cho xa đám có cho cái ớt cho hề tuy mùi rồi bỏ đại kia nôm cho máu tầm lại tiệp rồi bỏ đại dưng bà lết tầm lại riêng khắp buộc hói nẹ pra nơi khăn ông sọc rồi bỏ dưng cứ thở ca ta là bỏ hay miên tầm lại tiệp cột chặt tục ra quân được phiếp chỉ riêng tì pì cột dây ta cột khai tầm nên nhà lâu sát ta kì mì con đá bởi tầm nên nhà bỏ không ai dưng ta cho lơ tì xa thông thông cho ớt cho hề จ้วจ้วให้ในขนมในฐานเนี่ยแปลปลาทั้งกอดเกิดปีปารมานจราจรเชียงคุณเพียบบ่าการเชียงคุณเพียบปัจจังสู้มวยเทียธาตุนิ่งแต่นอมจอลปีวิเทียวนั่งคือทำเมียนทำลายเตียบเชียงตุนิ่งประดับพอการกรรมขมายมูลให้ไอ้บัวบัวนอมจอลเมาส์เวียจำนายการดักจิ้งจูนทรานสปอร์ตเซ็นทรายดักทรายสังทรายเอเชียให้มันเตียบเชียงบินอันนี้เออเตียบเชียงนี่มีเมาส์ปีตีมวยเกย์ปฏิเกย์คือปฏิบัติบานเชิญเชียงยืน กิบลดบานเชิญเชิญเชิญแต่แต่กิบลดบานเชิญคือกิบดักชีเยี่ยมดักจูนมาหายกาบองทลายบองไอ้ต้องดูเหมือนจะบองปนได้ไอ้บางคนอาจจะกาบองกระทะลุยบายลุยตึงใช่ไหมแต่ไปจังเวียนกัดเมื่อตาปีปีขาดปีเวียดนามทางตะบงนี้ปีลงเซียงปีฮาตีนไอ้ได้บอก คือผลิตมอโจสกขมายยืงเวียบาเวียนวิจิตเชียงคังตึงไตรดูรีรักนาการีเด้ปีกระเจ้าให้มาเต้วิจิตเชียงให้โจมาดิกรงตรงตึงนะฉันยืนยันท่านนอมโจมาเบอร์เบอร์ก็เป็นจมไงนะคะนั่นวิจิตเชียงเองฉันกาจมไงนอมโจวิติเชียงจะให้มาเนี่ยนอมการเท่าไปเนี่ยการลุ่มลายเท่าไอ้การนอมโจปีคังจะรอปรุงได้บอกที่อัดโย โยอะไรเนี่ยลุยนอมโจสกขมายนั่นแหละผลิตภัณฑ์บอกกาซิโกเก้คือออดโยปุ่นเนี่ยในเวียดนามหมดพี่นอมเจงมาสกขมายเบื่อเยอะนอมเจงตัวกาบอร์ทำอีกบ้านโดยเสริมยังกระทั่งออดโยเลยเราทำบ้านก็ทำมันได้ยูรันไตก็ทำไอ้เพราะนั่นจะดอกเจาะทวีปรุ่มแดนมาล้านดับแผ่มดับเมินเติมเพิ่มเบอร์ไม้กินมาเอาเจงบงโกเลกขณะปลาลำบากครบใบยัง อันนั้นเลยจีปัญหาใครเจาะสลายมือเตียนกาปิชนำปิชนำปีปอนดอกแพมเราผมอ่ะปีปอนดอกแพมคุณยมเตาเอาในแถบมวยในปุ่มปุ่มคุมมวยในปุ่มตัวสลบแขกวงโม้มั้งเปิดอาชีพประกอบกัดโก้กัดชุกกัดโยสัตโยบลุ่ม ก็ทาจำจำสู้ทาตู้ให้ไอ้บานเชียนตีปลาหนึ่งเดือดจีบซาจีบมอนซาหนึ่งปลาหนึ่งไม่บานแต่เมียนแต่ใส่กูเดี๋ยวนอนโชว์ไปยวนใส่ชุกนอนโชว์ไปยวนบานก็แถบชมทาใส่กูได้กลับในศพขมายยืนก็ยวนผมเอาติงอยู่ต่อให้คือวินนอนใส่ชุกใส่กูปีศพเกี้ยวมาโยมหมอบบ่เอาชมวยศพยืนเขาไอ้นุ่งผมเอาติง สักสกเยอะนั่งเยอะแต่สกีวิ่งให้ดอกเบี้ยจะยมสู้แต่เขาค่าอาชีพกรรมเตียนค่าอาชีพกรรมก็ท่าเบิกกวาดมันลุ่ยเอาเก๋ตากวาดบานลอยหน้าบองเอาอาชีพกรรมเบอร์ไปจีบประวัติบอยยืนนั่งกวาดลุ่ยได้จ่าระบอเท่าวินัยถ้าเบิกกวาดมันลุ่ยเอาเก๋ สักกวาดสักลอยเก๋ตั้งสักจุบหล่อแต่เอาเก๋นอนโจ้แต่ประเทศเก๋ให้เก๋ลุ่ยสักกู้สักจุบแต่เมียนชิคกี้พายมาสกไม้ให้ลุ่ยสมัยเท่าลุ่ยสมัยเท่า
chuột tầm lại thao hai bờ sân thì con mình lúa ai kế con thở miên lôi gì nào tao bong ao ai chỉ cam con mình thao sạch mình thở sao là bờ bỏ kia nó cho mà thao tiếng à tao nâng để chỉ bàn hà để cho nên cả xuông cả sĩ cam cả xuông ở chỉ sẽ để vô ron tray thằng mong cua tai pin đất cái lại những làng mình nít chia sẻ nông po bao nhiêu hai nâng xóm ao miên chậm nạt cà chạy ra đây thôi cho pin đất cho mưa phong bạn bắt tạm lục sự pháo bắt sân chiến biên ca tụp cắt cắt bật thoi cái mỏi tùm ninh bật tập pháo dùn bật lại bật lại chưa sạch chuột sạch món anh chôn máu thật bởi dương phân phải tài lưu cả sĩ cam khmai dương thay bật lật tùm rơi cá cực con nâng ca tùm rơi cá rồi bắt nóng sọc đấy bắt tạm lục vị phiên mới đầm bây tụp cắt bán lục trà nà tài rạp thập ba tầng cả xuông cả sĩ cam tầng cả xuông ca nghe tầng nâng rồi bằng rừng hai dân trút biển đất mơ ấy bánh hạ đầy thli được bong còn bàn được làng mấy nhá nè cả ta đầy thli mình men chỉ bánh hà mới không cam phải chia dân cứ men chỉ bánh hà đây bánh hà cứ ạ sao mặt tập thiệp mì đặc nòm nâng tầm mong bà hạt lúc này sắp chỉ tìm mít trái lúc này niếng tiếp tới bán tam đàn sắp កិច្ចពិភាក្សាទឹកមូលជាមួយខ្ញុំបាទសុខាជាមួយនឹងពូសុនតិនក៏ដូចជាបងអូនមងសនីហើយនឹងលោកសុផលដែលលោកនាងទៅទៅបានតាមដានស្ដាប់បំពេញមិញនេះសូមស្វាគមន៍ប្រណិសិនសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់នៃកិច្ចពិភាក្សាស្ដីអំពីថាតើមានផលប្រយោជន៍អ្វីនឹងផលប៉ះពាល់អ្វីខ្លះចំពោះប្រទេសកម្ពុជាដែលនាំផលិតផលកសិកម្មចូលមកក្នុងប្រទេសដូច្នេះសូមអញ្ជើញលោកនាងរងចាំតាមដានស្ដាប់នៅភាគ បញ្ចប់នៅថ្ងៃក្រោយទៀតក៏ប៉ុន្តែនៅពេលនេះមុននឹងបញ្ចប់ខ្ញុំសូមជម្រាបជូនដំណឹងជូនអស់លោកអ្នកស្ដាប់ប្រសិនបើចាប់អារម្មណ៍នៃការទិញដីឡូថោកនៅក្នុងតំបន់អភិវឌ្ឍន៍ហើយលក់ចេញទៅវិញនៅបានថ្លៃនៅពេលដែលគេអភិវឌ្ឍទៅដល់នោះសូមអញ្ជើញទូរស័ព្ទមកកាន់លេខ 072 696 6794 សូមបញ្ជាក់ថាដីឡូទំហំទទឹង 5 ម៉ែត្រគុណបណ្ដោយ 20 ម៉ែត្រតម្លៃសរុបគឺ 5000 ដុល្លារសហរដ្ឋអាមេរិកប៉ុន្តែក្រុមហ៊ុនមិនតម្រូវឲ្យលោកអ្នកបង់ 5000 ដុល្លារសហរដ្ឋអាមេរិកទាំងអស់នោះទេគឺក្រុមហ៊ុនតម្រូវឲ្យលោកអ្នកបង់តែ 300 ដុល្លារសម្រាប់កក់ជាលើកដំបូងសម្រាប់ធ្វើប្លង់បន្ទាប់មកលោកអ្នកនឹងបង់រំលោះមួយខែ 100 ដុល្លាររហូតដល់អស់តម្លៃដីទំហំ 5x20 ម៉ែត្រស្ថិតនៅក្នុងឃុំទួលព្រិចស្រុកអងស្នួល ខេត្តកណ្ដាលនៅជាប់នឹងបូរីដែលក្រុមហ៊ុនមួយកំពុងតែសាងសង់លក់ហើយនៅខាងមុខដីឡូនោះមានដីគ្រោងនឹងធ្វើរោងចក្រប្រសិនបើលោកអ្នកទិញដីឡូនៅក្នុងតំបន់អភិវឌ្ឍន៍មានតម្លៃថោកហើយលក្ខខណ្ឌបង់ងាយៗគឺបង់ត្រឹមតែ 300 ដុល្លារបន្ទាប់មកលោកអ្នកបង់មួយខែ 100 លោកអ្នកនឹងបានដីឡូនោះសម្រាប់សាងសង់ផ្ទះ ស្នាក់នៅឬក៏ជួលឲ្យកម្មករក៏បានដូច្នេះប្រសិនបើលោកអ្នកចង់ជួយនៅកម្មវិធីក្តីសង្ឃឹមមិនបាច់ជួយដល់ជីថវិកាដល់ភិមាទេគឺគាត់នឹងជួយទិញដីឡូជាទ្រព្យសម្បត្តិរបស់លោកអ្នកនោះខ្ញុំនឹងបានទទួលនៅកម្រៃការផ្សាយនេះពីអស់លោកអ្នកដែលបានទិញដីឡូជាទ្រព្យសម្បត្តិរបស់ខ្លួននោះដូច្នេះប្រសិនបើលោកអ្នកចាប់អារម្មណ៍នៃដីឡូដែលមានតម្លៃធូរថ្លៃហើយលក្ខខណ្ឌបង់ងាយៗបង់ត្រឹមតែ 300 ដុល្លារបន្ទាប់មកបង់មួយខែ 100នៅក្នុងតំបន់អភិវឌ្ឍន៍កំពង់តែសាងសង់បូរីហើយនៅខាងមុខក្រុងនឹងធ្វើរោងចក្រដីសម្រាប់បំពាក់លោកអ្នកអាចទូរស័ព្ទមកកាន់លេខ 072 686 597 និងខ្សែទៀត 096 37 84 399 សូមបញ្ជាក់ថាលោកអ្នកដែលមានបំណងទិញដីឡូជាទ្រព្យសម្បត្តិរបស់ខ្លួនមួយឡូឬពីរឡូគឺដូចជាជួយឲ្យ ដូចជាជួយនៅក្នុងកម្មវិធីក្តីសង្ឃឹមឲ្យបន្តនៅការផ្សាយបញ្ហារឿងសង្គមនយោបាយក៏ដូចជាបទធម៌ទេសនាជូនអស់លោកអ្នកស្ដាប់បន្តទៀតសូមអរគុណ កម្មវិធីក្តីសង្ឃឹមដែលលោកអ្នកនាងកញ្ញាបានស្ដាប់នៅពេលនេះសូមលំអរកាយគោរពលាតែប៉ុណ្ណេះសិន យើងខ្ញុំសូមអរព្រះគុណនិងអរគុណ ចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញាដែលមានភក្តីភាពតាមដានស្ដាប់កម្មវិធីនេះតាំងពីដើមរហូតមកដល់ទីបញ្ចប់កម្មវិធីក្តីសង្ឃឹមនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីតាមពេលវេលានិងម៉ោងដដែលនៅលើក្រោយទៀត